តូនចូលចូលចូលចង់ពោះនៅវែនចង់ស្រេចលោតចូលយំឡាយហើយខែទឹកធំមិត្តនារីហ្នឹងអើយពេតគេហ្នឹងមិនមានពេតកង់ពលនៅខាងណេះខ្នល់អាផ្លូវបែកទៅចោចចេះហ៎ពោះកោះហ៎ឥឡូវមានផ្លូវតានៅខាងនេះគេថាពេតកង់ពលហ្នឹងទឹកជន់មករៀបរៀបត្រៀបអាខ្នងបលាយដល់ហើយឃើញត្រែងត្រែងដល់ប្រយប្រយវាចង់លេចហ៎វាហែលលេងមួយឯងអីណាពួកគ្នាហ្នឹងដែរវាទៅជន់អាគុំហ្នឹងពោះខាំទាំងពួកឯងខាំឡើយនេះថាលើកវាទឹកមកសន្លប់ឈឹងយកមកពេតហ្នឹងងាប់ប្រដំហើយចំណាងឯងដល់ឯងអត់ឃើញអាគុំត្រែងរយរយចឹងអត់ទៅជ្រក់ហ្នឹងគេទេហែលហែលស្រងបលាយបលាយហ្នឹងវាធំហើយជ្រៅចេះទឹកជន់ហ៎ហើយមានហ្នឹងនៅស្រោងស្អាតអស់តោះសមានគូមិនដឹងហើយគូមិនដឹងយំចយមកកាន់យកទៅដល់ពេតងាប់ភ្លាមក្នុងសម័យពលកូនហ្នឹងមានហើយឯងហែលមួយគ្នាហ្នឹងហែលពីអតនុកហ្នឹងមកតនុកជំនាញសម័យពលវត្តមានគូដឹងដែរមានគេស្មើប៉ុន្មានយើងមិនទាន់បានកាអូថាចាំ30នាក់កាម្ដងអូ50នាក់កាម្ដង30 40 50អូនិយាយចាំហើយស្គាល់ពលពលមានគូដឹងមានពេលខ្លះគេនិយាយថាសម័យពលពតថាស្រួលនេះថាលំបាកអញ្ចឹងវាសារតែនិយាយឡើងនិយាយហូបគ្រប់គ្រាន់គាត់ហត់តែរឿងធ្វើស្រែទេពួកប្រជាជននៅបរតមកនេះប្រជាជនយើងតោងនោះកន្លែងកំតបដឹងហ៎កងភៀកពួកតំបន់ក៏ស៊ីខ្សត់ដែរអញ្ចឹងណាអូពួកភៀកហ្នឹងពួកភៀកពីថ្នល់ជាតិទៅអញ្ចឹងសិតពួកភៀកដែលថាការពៀព្រំដែនអញ្ចឹងដូចអូសោមដូចស្អីស្អីស្អីអញ្ចឹងប៉ុន្តែមានគេយកសម្លាប់មនុស្សអត់អត់ដឹងអត់ដឹងអត់ដឹងសុខយេសម្លាប់តែយេក៏អត់ដឹងថាគេសម្លាប់មនុស្សអត់ទៅតែមកជូលយួនហ្នឹងហ្មងមិនដឹងណាមកដល់ដឹងតែមិនដឹងដល់បញ្ជាយើងពោសនេះមិនដឹងថាគេសម្លាប់មនុស្សអត់ដឹងអញ្ចឹងដល់សុំគេមកតែគេថាចាំជ្រូតហើយស្រួលចាំតោស្រួលដៃគោកមកដល់អត់ស្ទុងហើយសុំទៀតអូកំតោកចាំជ្រូតជ្រូតហើយហ៎ចាំទីជាគេថាចឹងរហូតគេមកឲ្យមកមានដឹងថាអ្នកបាក់អញ្ជៀនស៊ីបបមកកំប៉ុងមកផ្ទះណាអត់ដឹងផងហ្នឹងហើយទៅមកសួរម៉ែម៉ែអើយចេះទៅរស់ដែរអត់ដឹងលីងចឹងមិនខ្ញុំសួរគេសួរទៅហ៊ានច្រើនក៏ថាគាត់អត់ដឹងគេស្លាប់មនុស្សទេតែសារតែហើយមិនដឹងអាអ្នកស្រុកបាក់អញ្ជៀងអត់ចឹងអត់ដឹងសិតហើយនៅនោះសំកមកខែ3-10បាវជែងត្រីដកតុងទាំងឡានឡានយកសក្លែងសេដ្ឋកិច្ចកន្លែងមុងបាទមុងកន្លែងសេដ្ឋកិច្ចធំហ្មងហើយវរៈសនាធំហ្នឹងក្នុងកោះហ្នឹងហ្មងវរៈសនាធំហ្នឹងពូនហ្នឹងឯងមួយនេះមួយយាយទួតគាត់នៅបាក់អញ្ជៀងនេះមែនទេតែសម័យពលពតហើយជីវិតគាត់កំសត់មិនដែរគេយើងកំសត់អីមិនដងបើស៊ីអង្គមកផ្ទះពីប៉ុងចឹងហ្នឹងដឹងកំសត់មិនបើគាត់ថាចឹងក្នុងមកពេលនិយាយរៀបរាប់ទីមួយអាចារ្យស្ដាប់ទីមួយខ្ញុំអឺហ្នឹងលឺគាត់និយាយដែរណាថាមកផ្ទះហ្នឹងគេដាក់ពីប៉ុងអីចឹងហើយយកមកចម្រែងបានមកលព្រះចឹងចាំអាទិថារងថ្ងៃហ្នឹងគាត់ហត់ទៅទឹកសុទ្ធហើយគាត់ឈឺច្បែកជាប់ស្អឹងបណ្ដោយដែលចិត្ត9រត់មកជួបគាត់មានស្គាល់ថាម៉ែណាអត់ស្គាល់ថាម៉ែទេអត់ទេហើយអ៊ុំអៀមអីឃើញសាច់ត្នោតមកជួបគាត់មានលំបាកណាស់នៅក្នុងមួយគ្នាសំបែកគ្នាចឹងហើយគាត់មិនចាំអតិថារស់អធិមកឡព្រះអមឲ្យតាអធិមកឡព្រះទៀតអថា
ហើយគាត់ហត់ទៅទឹកសុតហើយចោលបាត់ហើយវេទនាណានិយាយទួតនឹងសុតណាវេទនាកំសត់ការគាត់នៅនោះមិនសួរកាលនៅវត្តហ្នឹងចុះកាលហ្នឹងនៅក្មេងមិនដឹងចាប់អារម្មណ៍ថាតតថតទុកជាឯកសារអីតែឥឡូវនេះនឹកគាត់ទៅនេះមកលេងស្រុកនេះគាត់ក៏មានបច្ច័យណាប៉ុណ្ណេះដើមណាប៉ុណ្ណេះនេះពេលសម័យក្រោយនេះកន្លងគីឡូនេះសម័យ79មកឥឡូវទេ8អត់តែជាងហើយនេះបានតែជាងហើយតែគាត់មកធាត់ហើយម៉ែហ្នឹងក៏អញ្ចឹងដែរអំឯងមិនសំណាលទេលោកតាមិនទៅកពួតបាទមកវិញមិនផ្ញើខ្វិតពុះមួយស្អុយបោះព្រោះពុះមួយស្អុយបោះព្រោះគាត់ថាដល់សល់មួយលោកតាហើយទិញខ្វិតឲ្យកណាមិនអត់រើសអញ្ចឹងយកសុទ្ធតែស្អុយខ្វិតទុំយកមិនខ្មៅអូយយាយស្លាប់បានឆ្នាំហើយជ័យយាយស្លាប់ឆ្នាំ2012ពេលនោះខ្ញុំបួសបានប្រមាណចូល5 6ឆ្នាំគាត់ស្លាប់ខែកណ្ដាលទៀតណាគាត់និយាយឆ្លាប់គាត់លុបលុយឲ្យ20ម៉ឺនទៅទូចហ៎ហើយឯងមិនដឹងអានេះចិត្តឆ្លាប់អីចឹងគាត់វិញវន់ថាទៅទូចហ៎ហើយលោកអំទៅទិញត្រីកញ្ចក់អកេហាលព្រាមទូទូនៅអបានច្រើនយើងអូគេស៊ីយើងមកឆ្លងមកជូអូគេទៅវិសំណាញ់ហ្នឹងក៏ផ្ដាំអញ្ចឹងហ្នឹងក៏ហូបលុយមកក៏ដេកអញ្ចឹងហ៎គាត់អូនមកតិចតិចអូនមកតិចតិចក៏ដេកអញ្ចឹងហើយលោកណែហើយយកលុយទៅទិញត្រីកញ្ចក់អាត្រីកញ្ចក់គឺប្រឡាក់ដូចអាចជាហ្នឹងហ៊ុនជាហ្នឹងក៏ថាទិញត្រីកញ្ចក់មកបានច្រើនយើងអោយភ្ញៀវអត់ដឹងថាគាត់ផ្ដាំមុនស្លាប់អត់ដឹងថាគាត់វិញវន់ទៀតឆាប់ទៀតអីអត់ដឹងទេមិនដែលជួបផងអានេះទៀតអត់ដែលជួបទេប៉ុន្តែលើថានិយាយទៅលើកដីនៅតំណៈជាក្រមហ៎គាត់ទៅលើកតំណៈជាក្រមហ្នឹងហើយទាគាត់ដឹកដឹកថ្មគោមនុស្សមកទីមួយទាគាត់ដឹកថ្មហើយគាត់មកដឹកថ្មមកមើលគោហ្នឹងជាការគ្រួយគេអាឡែងប្រាច់ហ្នឹងគាត់ជំការបានក្រូច2ប៉ុណ្ណឹងជំការបានក្រូចប្រសាទ1 2ប៉ុណ្ណឹងមកមើលគោគាត់បេះយកទៅអាកន្លែងនោះវិញព្រឹកឡើងដឹកថ្មថ្ងៃឡើងមើលគោងាយឡើងដឹកទៀតអញ្ចឹងណានិយាយទួតហើយនឹងជាមួយនឹងម្ដាយរបស់ជីរូត្រូវបងប្អូនគ្នាឬមិនគឺជិតបងប្អូនបកកើតបងប្អូនបកកើតហ្នឹងហើយមើលកំណត់មើលបងប្អូនបកកើតទាំងអស់ហ្នឹងយីហោមយីអ៊ុតយាយណាទៀតយីបុតយីបុតនឹងម៉ែយីរូអូហើយយីបុតនឹងយីបុតនឹងស្លាប់នៅបឹងសង្កែមកអំរំមកតន់អោគាត់មិនដឹងមានបានតន់នៅណាមួយទេមកគាត់ពងស្អាមឈឺអីអត់ទេអត់មានបានតន់នៅណាមួយទេចាំដូចថាអំរំឯងថាមកគាត់ពងថើមមកមកតានេះទេបានហ្នឹងហើយតន់នឹងគាត់តន់ស្អាមឈឺបាត់ហើយណងៃមកបានមកបានមកអាទិត្យថាបានមកអាទិត្យទៅវិញបើទៅវិញបានប្រហែលថ្ងៃបានតាមស្លាប់តែខ្ញុំទីចិត្តយើងមានអញទៀនជួយឯងនៅកន្លែងចិត្តនៅរងថ្ងៃនេះឯងមកអស់យាយស្លាប់មួយបាត់អញ្ចឹងមកចំណោមហ្នឹងនៅសល់តែយាយមួយចឹងតើតែយាយមួយទេយាយបានមួយទេរហូតដល់ឆ្នាំ2012ស្ដាយខ្ញុំអ្នកឃើញអ្នកមានអ្នកឃើញថាថតឬក៏សួរអីហើយក៏គ្មានអាគាត់ឈ្មោះតាមលោកទេក៏អត់មានឈ្មោះមិនបានថតទុកហ្នឹងអត់អីហ្នឹងឯងអត់មានឬថាសម្ដេចជួនណាសរសើរគាត់ណាថាសំឡេងដូចអុយគេឲ្យលេខ1ហ្នឹងឯង
មកប្រឡងពេញជាប់លេខ1ដល់គាត់គេសួរប្រវត្តិថារៀនគ្រូណាក៏ថាគាត់ចេះសូត្រពីលោកចេះខ្លួនឯងដើរសូត្រចឹងគេដាក់ឲ្យលេខ2ច្រាំប៉ាក់ហ្នឹងឲ្យលេខ1វិញអឺភាសាយើងចេះអត់គ្រូហើយយើងគិតមើលមើលមកពីកពួតសំឡេងមានល្បីពេកគេហៅមកប្រឡងនៅពេញចឹងហ៎មិនសួរប្រវត្តិគាត់ខ្ញុំមានបានសួរណាបងហើយតើមកលឺតើអៀនថាស្មូតព្រោះសម្រាប់ជួនណាភាសាអីល្អណាស់ប្រឡងគេឲ្យលេខ2ឬឲ្យលេខ1ហើយទីសួរថាបរៀនគ្រូណាហើយជួគាត់ត្រង់ចាស់ពីដើមមិនត្រង់បាទអូមិនចេះខកវិវេគាត់ថាយើងអត់ចេះអត់គ្រូមែនហើយគាត់អត់ចេះអសទៀតអត់ចេះអសហើយចេះចេះតែរៀនចេះតែទៅវត្តចេះរៀនរៀនដល់គាត់សូត្រព្រោះអញ្ចឹងខ្ញុំនៅពីទូចេះអូអាយុមិន10 20 10ឆ្នាំមកតាមអឹមហើយមេគ្រូពីដើមកំពស់នេះមានជើង4ក្រោមហ៎គាត់ពងសោតនោះគឺការសុខជាងអឹមហូបទេណាអាយុ20ដងអឹមឯណាមករៃមកពេលវត្តដៅមេវិនតោហ្នឹងឯងពីដើមមករៀលតែខ្ញុំមកកោហេចហើយទន្សាយអាមានជើងគេអូសលេងងាយហ្នឹងបងរៃឯហ្នឹងយីរូយីរូបងរៃគាត់មកពីរៀនទុកមាសចាស់ក៏រៀនជាប់បាក់ដុបបាក់អងស្អីគេពីសង្គមខ្លាំងណាបងរៃដល់ទៅឲ្យម៉ែវិជ្ជក៏អាវឲ្យម៉ែភ្លេចវិជ្ជយកទៅឲ្យទៅដល់វត្តដំយើងតកែវរងាយហ្នឹងមានបានក៏អាវឆ្លៀកណាហើយឯងយំទាអានសាយហ្នឹងដល់បាន5រៀលពីដើមហ្នឹងខ្លាំងជីពីដៃព្រោះសារណាទីអានានេះដល់បានហើយគ្មានលុយទេនរហ្នឹងទីដល់បានទីអីបានហ្នឹងបានមកបានហ្នឹងអានានេះអាប់ណាទេអញជើងគាត់នៅកំពុងសូត្រព្រមឯកណ្ដាលទៅនាំមិត្តកូវិតគេទៅដែរប្រវត្តិសុខរៀលរៀលអញ្ចឹងបាទ100យកឥឡូវណារៀលបានទុកមកតបនំកើទៅដល់នំខ្នល់ទៅដល់ពីយឺតវិញយឺតកាលគាត់ទៅនៅពលពតនោះណានៅណាក់7ហើយនៅបាក់ជានោះអូមកទៀតនេះមួយជួរនេះទៀតនឹងទេនៅគេឲ្យស្បាញ់បាក់ជាតិចេះយាត់នេះទេហីនេះកម្មដំបងនោះមួយជួរតែអាខ្នាំងហីនឹងតឹមគ្នាទេយាហមទេយាអត់ខ្ទមទូចទូចដូចតែចុះគេរងាយអញ្ចឹងណាបាត់គេធ្វើបាំងជាងហើយតាសូនប៉ិនលួចទៅលួចស្រូវគេកន្លែងទំនិញម្ដងមកក្រុងយកមកកិនគាត់ថាកិនកិនត្បាល់ថ្មយើងត្បាល់ថ្មយើងកិនយប់ឡើងកិនអ៊ំបបោមកក្តាប់មកក្តាប់អត់ថាចាស់អីហ្នឹងស៊ីអញ្ចឹងទៅបានរស់ទៅនៅស្បាយមកកំប៉ុងមកផ្ទះពីកំប៉ុងយកមកចំណាត់បានមកជ្រាគាត់ហត់ទឹកទៅឲ្យអាក្របក្រុមកមកជ្រាហ្នឹងអត់ថាហេតុទីអូវេទនាណាស់គួរមកយើងឯណោះមីសូមីលីកាន់កាត់ប្រាច់មកកំប៉ុងភ្លាមនេះគេចុះឲ្យកំប៉ុងគេវាយប៉ាំងស្អីហ៎ឯងមកអបបនេះជីអស់ហើយហាលចោលបាយគេហៅខ្ញុំស្អីចាដាក់យករូបថតគេអត់យកអើយគេអត់តារិទ្ធគេចូលតាមចុះយាយមកដល់ចောက်គេជំនះទៅហើយអត់ទលាសទេគេឲ្យទៅកាន់ពូ17បាក់ពីកោះកឡមកមនៅកន្លែងតឡុកនោះដល់ហើយគេស្ទុំស្រោចិត្តមកព្រឹកហ្នឹងរើសក្នុងមកវរៈហ្នឹងមកកងធំហ្នឹងណាមកដល់10អ្នកស្ទុំទៅមកព្រឹកហ្នឹងថាតាខ្លាំងណាស់ស្ទុំចូលយាយស្ទុំហ្នឹងមកមកមកប្រឹងហាតាមិននេះមិន10នាក់មិន10នាក់ម៉ោងមិន10ហើយចុះម៉ោង6ជាងតែគេភ្ជួរអត្រាក់ឲ្យនៅតំបន់ចောက်ធំហ្នឹងនោះជាប់នោះចောက်ណាអាទីពេតចောက်
ជំនាន់ពតគេមានទី81នៅចកចិត្តកកោះហួរកកោះទៀតបាទហ្នឹងហើយស្រលៅនៅស្រុកម៉ោងស្អីមែនទេពួកហើយអើបលែបលែអីក្នុងមួយខែសងក10ក្រុងជាងស៊ីបាយស៊ីបាយអត់ដឹងថាអ្នកបាក់ជាងស៊ីប្រម៉ោដល់ប៉ុណ្ណឹងទេអត់ដឹងហ្នឹងអាប់អីខ្ញុំក៏ទន់ពេលខ្ញុំក៏គាត់ទៅមកយើងដែរនៅថតយាយយាយទួតជិញមកជិះអស់ស្អាតមុខមុខដូចយាយមកទៅមកមុខមិនដល់យាយនេះជាលើកដីនេះលើកតនប់តនាយក្រមហ៎នេះលើកមុខអ្នកយក្រមហ៎ចាំមើលគេប្រជុំផ្ដាច់ណាយាយរឹងក៏ទៅដែរហើយក៏ថាអញទៅកងតបហើយអង្គើយអញមិនលើកដៃគេអូខ្ញុំទៅទេខ្លាចទៅក្នុងវៃក៏ខ្លោមួយរងចូលគ្រាប់នៅរងថ្ងៃថាធ្វើកងទ័ពអាចខ្លោចទៅទីសុខទឹកនៅហេដីបាត់នៅដាក់ក្រុមអូជាមួយយាយឯហ្នឹងតែគេទួតយាយនៅបាក់ជានេះដែរមើលហើយយាយរងគាត់សុខចិត្តធ្វើមិនរីចូលទ័ពហ្នឹងដូចខ្មោចបងរៃអញ្ចឹងបាទបងរៃយាយឆែតហ្នឹងមិនគាត់ស្លាប់ហ្នឹងក៏ក្លោដល់វៃបែកក៏ក្លោបានគេមកវៃប៉ុណ្ណោះអីហ្អងហើយបានហើយបានបានហើយបានក៏ក៏ក៏ឡងអូមែនហើយអាប៉ុណ្ណោះរឹងអស់តោះក្បាលរឹងហើយទៅហ៊ានប៉ុណ្ណោះគួរចុកចាប់ដោយងប់ផងតបងាយងប់មកមកផងតបខាងណាវ៉ៃខាងណាខ្មែរក៏ហមវ៉ៃពួកលន់ណោះឡើងអាទៅហ៊ានលន់ណោះឡើងក៏ណោះហើយទៅហ៊ានណាហើយយើងមកប៉ាក់ត្រឹម10បាតមកនេះយើងសិតថាមូលដ្ឋានពួកមូលដ្ឋានខាងខ្វាយក្រមមូលដ្ឋានណាគាត់ជំនឿ75មែនលេងទីអមមើលខាងខោបែកហើយទៅខោខ្ញុំម៉ោង9យប់លួចរត់ម៉ោង2អ្នកកាហេងខ្ញុំរំលងតពុស័តទៀតអត់បាយអត់ទឹកគេអត់ចាយលុយមានអីស៊ីអត់ឡងមកយប់មួយថ្ងៃមកឲ្យកាហេងអាសាហ្នឹងគាត់យកតែជីងមកអាជីង5គីឡូមានដងវិញនឹងមកប៉ាល់ផឹងហើយដល់ហើយនឹកតែទៅយកស្អីបងដៅខ្ញុំយកអីបើលេងទៅមើលគេនេះខ្ញុំខាងទីយកទៅហើយអត់ខ្លះហែកកូនហែកចៅមកណាប់អស់ហើយហើយខ្ញុំរត់មកវិណាក់ក្រុមមកទៀហៅកូនហែកចៅអ្នកប្រវត្តិទៀលេងទៅហាងហ្មងមកទូសំខាន់ពេលឲ្យមកយើងទៅផ្ទះហើយយកមក9ណាទៅដល់ដៅវិតនៈជាក្រុមមកនឹងដូចដូចតែ5នាទីចឹងលួនជុំមកលួចមកយកតែចាប់តាមផ្លូវហើយយកខែភ្លឺដល់ព្រលឹមឡើងគាត់មកនឹងមកចាំផ្ទះហើយទៅហែង9ទៅពុស្ដាប់តោះទៅមើលគេពុស្ដាប់ហើយឡងគ្មានសងដឹងខ្ចលអីទេតោងគេគ្មានបាយស៊ីទេដឹងទៅស៊ីយូរណាគេឈប់គឺតបគឺពេលយួនចូលមកហើយតែហ្នឹងហើយយួនចូលមកហើយតបពងហៅអាពួកពូស្តាប់ហ្នឹងអាពួក17ហ្នឹងហៅមិនមកនៅកោះមាសនៅតាមបាក់ជៀនមកនៅផ្ទះយើងហ្នឹងបានជាង10គ្រួសារបងរៀងអស់មានអីមានតែខ្លួនហើយគ្មានមានចាយលុយស្អីហ្នឹងទៅទីណាអេណៃវិទនីអូអត់ពួតហើយទៅបាក់ក៏ដល់សត្វហ្នឹងចឹងគេថាយាយនៅចោតធំហ្នឹងគេឲ្យស្ទូងត្រីស្ទូងស្រូវស្ទូងគេធ្វើស្រែសត្វហ្នឹងចុះខែប្រាំងនេះទៅធ្វើខែប្រាំងយើងច្រូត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 ចឹងពោះនៅវែនចឹងស្រាច់លោតចុយម្លាយហើយខែទឹកធំមិត្តនារីហ្នឹងអើយពេតគេហ្នឹងមានពេតកងពលនៅខាងណេះខ្នល់អាផ្លូវបែកទៅចោតចេះហូកោះហ่ะបាទឥឡូវមានផ្លូវតានៅខាងនេះគេថាពេតកងពលហ្នឹង
ទឹកជន់មកលៀបព្រាបព្រាបអាខ្នងបលាយដល់ឲ្យឃើញត្រែងត្រែងដល់ប្រយប្រយវាចង់លេចយវាហែលលេងមួយឯងឯណាមួយគ្នាហ្នឹងដែរវាទៅជន់អាគុំហ្នឹងពោះខាំដល់ពួកឯខាំឡើយនេះហើយលើកវាទឹកមកសន្លប់ឈឹងយកមកពេតហ្នឹងងាប់ដល់ហើយចំណាងឯងដល់ឯងអត់ឃើញអាគុំត្រែងរុយរុយចឹងអត់ទៅជ្រក់ហ្នឹងគេទេហែលហែលស្រងបលាយបលាយហ្នឹងវាធំហើយជ្រៅចេះទឹកជន់ហ៎ហើយមាននឹងនៅស្រោងស្អាតអស់ទោះសមានគូមិនដឹងហើយគូមិនដឹងយំចយមកកាន់យកទៅដល់ពេតងាប់ភ្លាមហើយក្នុងសម័យពុលពុលហ្នឹងមានហើយឯងហែលមួយគ្នាហ្នឹងហែលពីអាតនុកហ្នឹងមកតនុកជំនាញសម័យពុលពុលមានគូដឹងដែរមានគេស្នើបានមកយើងមិនទាន់បានកាអូអាចាំ30នាក់កាម្ដងអូ50នាក់កាម្ដង30 40 50អូ